រីករដ្ឋាភិបាលកម្ពុជាអនុញ្ញាតឲ្យចរាចរប្រាក់ប្រាក់2000រៀលនិង200រៀលគម្រោះថ្មីជាផ្លូវការហើយ រាជរដ្ឋាភិបាលកម្ពុជាបានចេញអនុក្រឹត្យសម្រាប់ដាក់ឲ្យចរាចរក្រដាសប្រាក់2000រៀលនិង200រៀលគម្រូថ្មីជាផ្លូវការចាប់ពីថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2022នេះនេះបយងតាមសេចក្តីប្រកាសព័ត៌មានរបស់ធនាគារជាតិនៃកម្ពុជាដែលអង្គភាពបណ្ដាញព័ត៌មានទទួលបាននៅព្រឹកថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2022 ទៅនគរជាតិនៃកម្ពុជាបានបញ្ជាក់ថាចាប់ពីថ្ងៃប្រកាសព័ត៌មាននេះតទៅក្រដាសប្រាក់2000រៀលនិង200រៀលត្រូវបានដាក់ឲ្យចរាចរទំទឹមគ្នាជាមួយនឹងក្រដាសប្រាក់ប្រភេទផ្សេងផ្សេងទៀតដែលត្រូវបានចេញផ្សាយកន្លងមកលក្ខណៈសម្គាល់នៃធនប័ត្រប្រភេទ200រៀលគម្រោះថ្មីអនុលោមតាមអនុក្រឹត្យលេខ234អ.អ.ក្រប្រករបស់រាជរដ្ឋាភិបាលចុះថ្ងៃច័ន្ទ6ខែកដឹង ឆ្នាំខាលចក្រថ្វាស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2022ស្ដីពីការចេញផ្សាយធនប័ត្រប្រភេទ200រៀលកម្ពុជាក្នុងព្រះរាជាណាចក្រកម្ពុជាថៅនីគីជាតិនៃកម្ពុជាសូមប្រកាសផ្សាយជាសាធារណៈនៅលក្ខណៈសម្គាល់នៃធនប័ត្រកម្ពុជានេះមានដូចខាងក្រោមកលក្ខណៈទូទៅទំហំធនប័ត្របណ្ដោយ138មីលីម៉ែត្រតង្កូវ64មីលីម៉ែត្រពណ៌ចម្បងគឺពណ៌ប្រផេះនិងពណ៌តក្រូចខ

ផ្នែកកណ្ដាលខាងស្ដាំត្រូវបានរំលេចឡើងនៅព្រះឆាយល្យៈមើលចំពីមុខនៃព្រះករាណាព្រះបាទសម្ដេចព្រះបរមនាមនរោត្តមសីហមុនីកាពីព្រះអង្គនៅវ័យក្មេងខាងឆ្វេងមានលេខ200នៅពីលើគេបន្ទាប់មកគឺហត្ថលេខារបស់ទេសាភិบาลនឹងអគ្គបេឡាព្រមទាំងរូបក្បាច់លម្អនៅពីក្រោមមានលេខមីលីយ៉ាបោះពំដោយទឹកខ្មៅពោខ្មៅរូបចម្លាក់នៀកក្បាល5និងអស200រៀលព្រមទាំងអសនាក់ខ្លាញ់ក្រដាស់ប្រាក់និងត្រូវផ្ដន់ទ ೀತ ោសតាមច្បាប់នៅកែមខាងក្រោមនោះ អ្នកខាងស្ដាំជ្រុងខាងលើមានអសរធនិកិច្ចនៅកម្ពុជានិងជ្រុងក្រោមមានលេខ200ខ្មែរព្រមជាមួយនឹងលេខ200បារាំងនៅ២ក្រមនោះ នៅខាងឆ្វេងខាងលើមានរូបព្រះសង្ឃាននៃព្រះរាជានាចក្រកម្ពុជានិងមានលេខ200ព្រាលព្រាតបោះពំតាមបន្ទាត់បញ្ឈរព្រមទាំងរូបភាពបោះពំកាត់តឹងក្រដាសប្រាក់ពីលើដល់ក្រោមនៅចំកណ្ដាលមានគំនូរបន្ទាត់คล้ายៗជាច្រានបង្កើតឡើងដោយលេខ200តូចលាក់អិតកាវផ្នែកខាងខ្នងផ្នែកខាងដារូបភាពត្រូវបានរំលឹកឡើងជាព្រះពលីយាច័ន្ទឆាយានិងមានអសរ200រៀលនៅពីក្រោមនោះ ផ្នែកខាងស្ដាំជ្រុងខាងលើមានលេខ200បោះពុម្ពតាមបទបញ្ជាចំកណ្ដាលរូបសំណាកព្រះបាទស៊ីសុវត្ថិនិងនៅជ្រុងក្រោមមានលេខ200ផ្នែកខាងឆ្វេងជ្រុងលើមានអក្សរធនាគារជាតិនៅកម្ពុជាអក្សរ National Bank of Cambodia និងលេខ2022នៅកណ្ដាលមានរូបភាពព្រះប្រាជាជារូបដំរីក្បាលបីព្រមទាំងក្បាច់លម្អព័ប្រាក គំឡាំងដោយលេខ200លក្ខណៈសម្គាល់នៃធនប័ត្រប្រភេទ2000រៀលអនុលោមទៅតាមអត្រក្រិតលេខ235អំពីក្របរក៏របារារដ្ឋភិបាលចុះថ្ងៃច័ន្ទ6ខែកកដឹងឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2022ស្ដីពីការចេញផ្សាយធនប័ត្រប្រភេទ2000រៀលក្នុងព្រះរាជាណាចក្រកម្ពុជាធន ieg ីជិត្រនៅក្នុងកម្ពុជាសូមប្រកាសផ្សាយជាសាធារណៈនៅលក្ខណៈ កំណនៃថនបាត់នេះមានដូចខាងក្រោមកលក្ខណៈទូទៅទំហំថនបាត់បណ្ដោយ146មីលីម៉ែត្រតឿតឹង68មីលីម៉ែត្រពណ៌ចំបងគឺពណ៌ត្នោតនិងពណ៌លឿងផ្នែកកណ្ដាលខាងស្ដាំត្រូវបានរំលេចឡើងនៅរូបព្រះឆាយាលៈមើលចំពីមុខនៃព្រះករណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីហើយផ្នែកខាងក្រោយត្រូវបានតៃលម្អដោយក្បាច់ចម្លាក់ជាប្របិន័យនៅក្នុងព្រះបរមរាជវាំង ខាំងឆ្វេងមានលេខ20000នៅពីលើព្រមទាំងហត្ថលេខារបស់ទីសាភិบาลនិងអក្សរបេឡាខិតមកក្រៅមានរូបចម្លាក់នៀកក្បាល7នៅប្រាសាទអង្គវត្តមានលេខមាលីរបស់ពុំដោយទឹកខ្មៅព ò ខ្មៅព្រមជាមួយអសោ2000រៀលនៅផ្នែកខាងក្រោមនឹងមានអសោអ្នកខ្លាយក្រដាសប្រាក់នឹងត្រូវផ្ដន់ទិទោសតាមច្បាប់ ផ្នែកខាងស្ដាំខាងលើមានអសលធនីគីជាតិក្នុងកម្ពុជាខិត្តមកក្រៅមានលេខមីលីបោះពំដាច់តែខ្មៅពណ៌ក្រហមនៅពីក្រមនោះមានលេខ2000និង2000នៅเกมខាងក្រៅនៅเกมខាងស្ដាំនៃกระដាសប្រាមានរូបភាពអង្គដៅចំណាំបោះពំតាមបន្ទាត់បញ្ឆោដែលឆ្លកឃើញមានលេខ2000ផ្នែកខាងឆ្វេង ខាងលើមានរូបព្រះសង្ឃាននៃព្រះរាជាចនាចក្រកម្ពុជានិងមានលេខ2000ព្រាលព្រាលបោះពមតាមបន្ទាត់បញ្ឆោននៅពីក្រោមនៅជ្រុងខាងក្រោមមានគំនូរបន្ទាត់សម្រាប់ផ្ទင်းផ្ទួននិងនិមិត្តសញ្ញាពិសេសសំគាល់ប្រភេទប្រាសាទសម្រាប់ជន់ពីការភ្នែកកៅផ្នែកខាងខ្នងផ្នែកកណ្ដាលត្រូវបានរំលេចឡើងនៅរូបក្បាច់ចម្លាក់ប្រាសាទតោនិងមានអសោប2000រៀលនៅពីក្រោមនោះផ្នែកខាងស្ដាំជ្រុងខាងលើមានលេខ2000បោះពមតាមបន្ទាត់បញ្ឆោនចំកណ្ដាលរូបតោនៅប្រាសាទសម្បូព្រៃកុកនិងនៅក្នុង ខាងក្រៅមានលេខ2000ផ្នែកខាងឆ្វេងខាងលើមានអសរធនាគារជាតិនៅកម្ពុជាអសរ National Bank of Cambodia និងលេខ2022នៅកណ្តាលមានរូបភាពរៀបរៀងគឺរូបក្បាច់លម្អជាប្រពៃណី